ដោយសារតែខ្ញុំគិតថាខ្ញុំក៏ជាកម្លាំងនគរបាលម្នាក់ដែរតែខ្ញុំមុនជំរុមុនរុញរាដើម្បីទៅជួយអ្នករងគ្រោះដែលកំពុងជាប់គាំងនៅអគ្គិភ័យនឹងបង។ នេះគឺជាសារសម្លេងដ៏មុតស្រួចមួយរបស់អ្នកប្រដាល់គុនខ្មែរនៃសមាគមកីឡាប្រដាល់ក្រសួងមហាផ្ទៃកាន់មេងហុង ដែលកំពុងអង្រួនបេះដូងប្រជាពលរដ្ឋខ្មែរ ជាពិសេសអ្នកនិយមលេងបណ្ដាញទំនាក់ទំនងសង្គម និងបណ្ដាអ្នកសារព័ត៌មាន ពីទឹកចិត្តដ៏អង់អាចក្លាហាន ដែលរូបគេហ៊ានប្រថុយជីវិតឡើងជញ្ជាំងអាគារ ដើម្បីជួយសង្គ្រោះជីវិតជនរងគ្រោះដែលបានជាប់គាំងក្នុងករណីអគ្គីភ័យមួយកន្លែង ស្ថិតនៅចំណុចផ្ទះលេខ 89D ផ្លូវបេតុង ក្រុមទី14 ភូមិបឹងសាឡាង សង្កាត់ឫស្សីកែវ ខណ្ឌឫស្សីកែវ រាជធានីភ្នំពេញ។ ថ្លែងទាំងសម្ដីស្អកស្អកមកកាន់ក្រុមការងារព័ត៌មាន ម្ចាស់មេដាយមាស SEA Games 2023 កាន់មេងហុង បានអះអាងថា ការទទួលបានក្របខ័ណ្ឌនគរបាលជាតិនេះហើយ ដែលជាកត្តាជំរុញទឹកចិត្តរូបគេឲ្យហ៊ានប្រថុយជីវិតឡើងទៅជួយសង្គ្រោះជីវិតជនរងគ្រោះ ត្បិតមេងហុងបានយល់ឃើញថា វាក៏ជាកាតព្វកិច្ចមួយដែរក្នុងនាមជានគរបាល ដោយពុំបានគិតថាការជួយមនុស្សដើម្បីទាក់ទាញចំណាប់អារម្មណ៍នោះទេ។ បានមូលហេតុដែលខ្ញុំមានប្រថុយជីវិតទៅជួយ ដោយសារតែខ្ញុំគិតថាខ្ញុំក៏ជាកម្លាំងនគរបាលម្នាក់ដែរតែខ្ញុំមុនជំរុមុនរុញរាដើម្បីទៅជួយអ្នករងគ្រោះដែលកំពុងជាប់គាំងនៅអគ្គិភ័យនឹងបង។ នេះខ្ញុំមន្ត្រីនគរបាលជាតិម្នាក់ដែរ ព្រោះខ្ញុំទៅបានក្របខ័ណ្ឌតាមរយៈវាយបដាល់ ដោយសារតែខ្ញុំមានក្របខ័ណ្ឌនគរបាលនេះហើយ បើខ្ញុំហ៊ានបន្ថយជីវិតទៅជួយជនរងគ្រោះ នេះជាកម្លាំងចិត្តមួយដ៏ធំធេងដែលខ្ញុំទទួលបានពីថ្នាក់ដឹកនាំក្រសួងមហាផ្ទៃ គឺឯកឧត្តមសសុខា ទើបខ្ញុំហ៊ានបដូរជីវិតទៅជួយគេបង។ ខ្ញុំមិនដែលគិតថាខ្ញុំជួយគេលើកនេះដើម្បីមុខមាត់ទាក់ទាញចំណាអារម្មណ៍ទេបង ហើយក៏មិននឹកស្មានថាគេចាប់អារម្មណ៍ពេញ Facebook អញ្ចឹងទេបង។ ខ្ញុំជួយចេញពីចិត្ត។ តាមរយៈបណ្ដាញសារព័ត៌មាន និងមតិលើកឡើងមួយចំនួនធំ សុទ្ធតែបានលើកសរសើរពីភក្ដីភាពរបស់មេងហុង ដោយបានចាត់ទុករូបគេជាវីរៈបុរសពិតប្រាកដ។ យ៉ាងណាក៏ដោយ នៅថ្ងៃនេះ កាន់មេងហុងបានសរសេរនៅលើ Facebook ផ្លូវការរបស់ខ្លួន ដោយបានអរគុណទៅដល់អ្នកគាំទ្រ និងអ្នកដែលបានចូលរួមឧបត្ថម្ភ។ កាន់មេងហុងក៏ពុំបានភ្លេចឡើយនៅការគោរពដឹងគុណដល់ថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់នៃអគ្គលេខាធិការដ្ឋាននៃក្រុមប្រឹក្សាកីឡាក្រសួងមហាផ្ទៃ ជាពិសេសរូបគេនិងក្រុមគ្រួសារបានសម្ដែងនៅការគោរពដឹងគុណយ៉ាងជ្រាលជ្រៅជូនចំពោះឯកឧត្តមអភិសន្តិបណ្ឌិតសសុខា ឧបនាយករដ្ឋមន្ត្រី រដ្ឋមន្ត្រីក្រសួងមហាផ្ទៃ ដែលបានសន្តោសប្រណីផ្ដល់ជូនក្របខ័ណ្ឌកងកម្លាំងនគរបាលជាតិដល់រូបគេ តាមរយៈការសាងស្នាដៃ ដោយដណ្ដើមបានមេដាយមាសពីការប្រកួតកីឡាស៊ីហ្គេមលើកទី32 ឆ្នាំ2023 ដែលកម្ពុជាបានធ្វើជាម្ចាស់ផ្ទះ។ បាទបង ខ្ញុំពិតជាគោរពអរគុណណាស់ដល់ថ្នាក់ដឹកនាំនៃក្រុមប្រឹក្សាក្រសួងមហាផ្ទៃ ជាពិសេសឯកឧត្តមអភិសន្តិបណ្ឌិតសសុខា ដែលបានផ្ដល់ក្របខ័ណ្ឌនគរបាលជាតិមករូបខ្ញុំ។ ខ្ញុំនិងក្រុមគ្រួសារពិតជាសប្បាយចិត្តណាស់ និងសូមគោរពជូនពរដល់ពួកគាត់ជួបតែសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចបាទ។ សូមជម្រាបជូនថា កាលពីយប់ថ្ងៃទី19 ខែកុម្ភៈ ឆ្នាំ2026 មានករណីអគ្គីភ័យមួយបានកើតឡើងនៅចំណុចផ្ទះលេខ 89D ផ្លូវបេតុង ក្រុមទី14 ភូមិបឹងសាឡាង សង្កាត់ឫស្សីកែវ ខណ្ឌឫស្សីកែវ រាជធានីភ្នំពេញ ដែលបណ្ដាលឲ្យផ្ទះចំនួន3ល្វែងត្រូវបានអគ្គីភ័យលេបត្របាក់ទាំងស្រុង និងបណ្ដាលឲ្យមនុស្សចំនួន4រូបបានបាត់បង់ជីវិត រួមទាំងរបួស5រូបផងដែរ។ ខណៈហេតុការណ៍កំពុងកើតឡើង គេឃើញអ្នកប្រដាល់គុនខ្មែរកាន់មេងហុងបានព្យាយាមឡើងតោងជញ្ជាំងទម្លូតអំបូល ដើម្បីទៅជួយសង្គ្រោះស្ត្រី5រូប រហូតរួចផុតជីវិត និងមានសុវត្ថិភាពពីគ្រោះអគ្គិភ័យដ៏ប្រឡាយមួយនេះ។